ស្វាគមន៍ដល់កម្មវិធីសិក្សាអំពីមេរៀនអេសែលមកនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីបច្ចេកទេសថ្មីមួយដែលខ្ញុំគិតថាបច្ចេកទេសនេះមិនសូវជាមានអ្នកបានប្រើប៉ុន្មានទេបាទអញ្ចឹងខ្ញុំឧទាហរណ៍ជាក់ស្ដែងទៅលើការចាក់ពណ៌វិញយើងនៅក្នុងនេះខ្ញុំនិយាយអំពីលទ្ធផលប្រឡងបញ្ចប់វគ្គកុំព្យូទ័របាទអញ្ចឹងយើងដឹងហើយថាជាធម្មតាលទ្ធផលប្រឡងគឺតែងតែមានជាប់នឹងធ្លាក់ ហើយចំពោះសិស្សដែលធ្លាក់គឺយើងតែងធ្វើការសិលេចបែបនេះហើយយើងអាចដាក់ពណ៌ណាមួយដែលយើងឧទាហរណ៍ថាយើងដាក់ពណ៌នេះបាទអញ្ចឹងយើងហៅមើលទៀតចំពោះអ្នកធ្លាក់គឺយើងតែងនៅសិលេចពណ៌បែបនេះ បាទអញ្ចឹងឃើញថាបែបនេះអញ្ចឹងនិយាយឃើញថាប្រសិនបើយើងធ្វើការសិលេចពណ៌បែបនេះយើងត្រូវចំណាយពេលយូរក្នុងការតាមដានរកមើលអ្នកណាដែលធ្លាក់បាទពេលខ្លះគឺយើងអាចមើលរំលងឬយើងអាចមើលមិនអស់យ៉ាងម៉េចយ៉ាងម៉ាបើសិនករណីដែលបញ្ជីឈ្មោះរបស់យើងមានចំនួនច្រើនអញ្ចឹងដើម្បីជៀសវាងនៅកម្បាញ់ហាបែបនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាថាកុំព្យូទ័រអាចជួយយើងបានត្រង់ចំណុចនេះគឺវានឹងចាក់ពណ៌យើង ដែល describe what តែម្ដងបាទអញ្ចឹងយើងដូចជារំបូងគាត់នឹងសិលេចលើតារាងដែលយើងចង់បានទៅធ្វើការចាក់ពណ៌បាទយើងសិលេចទាំងអស់បែបនេះបាទយើងចូលតាម conditional format នេះ new row បាទបន្តទៀតយើងគ្រាន់តែដាក់សញ្ញាស្មើគឺយើងមិនចុចចំកន្លែងបន្ទុកបាទបន្តមកទៀតយើងដាក់ថាយើងកំណត់ថាបន្ទុកធ្លាក់ទៅចាក់ពណ៌អញ្ចឹងធ្លាក់យើងគិតថា បន្ទុកអស់ធំ100អញ្ចឹងគឺមិនសុំភាគគឺ50អញ្ចឹងបើសិនបើបន្ទុកតូចជាង50 format បានថាយើងចង់ចាក់ពណ៌អីហ្វីលនេះបាទយើងអាចកំណត់ពណ៌ណាមួយយើងចង់ធ្វើការចាក់ទៅលើវាឧទាហរណ៍ដាក់ពណ៌នេះហើយចុចអូខេបាទអូខេមួយទៀតបាទពេលនោះយើងឃើញថាឲ្យតែអ្នកធ្លាក់គឺកុំព្យូទ័រចាក់ពណ៌ដោយស្វ័យប្រវត្តិហើយយើងមិនបាច់ខ្វល់ជាមួយនឹងទេឧទាហរណ៍បើសិនអ្នកនេះរួចជាងកែបន្ទុកគាត់ឲ្យជាប់វិញ បាទអញ្ចឹងគឺបាត់ពណ៌នេះអ្នកនេះក៏ដូចគ្នាដែរបើសិនថាបាទបាត់ហើយយើងដាក់ធ្លាក់វិញឧទាហរណ៍49ធ្លាក់គឺរួតពណ៌មកដល់ស្វ័យប្រវត្តិបាទនេះខ្ញុំជឿថាគឺជាចំណុចថ្មីមួយដែលពិតជាអាចជួយអ្នកទាំងអស់គ្នាដែលជាអ្នកធ្វើការក្នុងវិស័យបែបនេះឬក៏ក្នុង វិស័យផ្សេងប៉ុន្តែមានលំនាំប្រហែលគ្នាអញ្ចឹងមានថាយើងអាចឲ្យកុំព្យូទ័រ ជួយយើងបានក្នុងការស្វែងរកទិន្នន័យណាមួយដែលយើងចង់ធ្វើការចាក់ពណ៌ដោយស្វ័យប្រវត្តិបានបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំគិតថាសូមចប់ប៉ុណ្ណេះសូមអរគុណ